ហាងខារ៉ាអូខេយីហោផាធីនៅភូមិបប្រក់ត្បូងត្រូវបានអាជ្ញាធរចុះបិទជាស្ថាពរដោយខុសបំរាមរបស់ក្រសួងសុខាភិបាល Vicem ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជាកម្លាំងគណៈបញ្ជាការឯកភាពរាជធានីភ្នំពេញសហការជាមួយកម្លាំងគណៈបញ្ជាការឯកភាពខណ្ឌពោធិ៍សែនជ័យនៅវេលាម៉ោង 8:30 នាទីយប់នៅថ្ងៃទី14ខែមិថុនាឆ្នាំ2021បានធ្វើការចូលបង្ក្រាបនិងធ្វើការបិទហាងខារ៉ាអូខេមួយកន្លែងដែលមានយីហោផាធីនៅតាមបណ្ដោយផ្លូវបេតុងភូមិបប្រក់ត្បូងសង្កាត់កាកាប់1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនិងធ្វើការឃាត់ខ្លួនមនុស្សជាច្រើននាក់យកទៅធ្វើចតាលេសាក្រោយពីដឹងថាទីតាំងហាងមួយនេះបានបើកទទួលភ្ញៀវចូលជ្រៀងលេងយ៉ាងសប្បាយដោយផ្កនឹងសេចក្តីណែនាំរបស់រដ្ឋបាលរាជធានីភ្នំពេញនឹងមិនខ្លាចញញើតជាមួយនឹងការឆ្លងរីករាលដាលជំងឺ COVID-19 នេះពេលថ្មីៗកន្លងមកនេះរដ្ឋបាលរាជធានីភ្នំពេញបានសម្រេចអនុញ្ញាតឲ្យបើកដំណើរការអាជីវកម្មឡើងវិញតែដោយអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលពាក់ម៉ាស់វាស់កម្ដៅរក្សាគម្លាតជាពិសេសប្រកាន់ភ្ជាប់ជានិច្ចនៅវិធានការ3ការពារនិង3គុំរបស់ប្រមុខរាជរដ្ឋាភិបាលនៃកម្ពុជានៅវេលាកើតហេតុក៏មានបងប្អូនប្រជាពលរដ្ឋបានរាយការណ៍ថាទីតាំងភោជនីយដ្ឋានដែលមានយីហោផាត់ទីខាងលើនេះបានលួចបើកខារ៉ាអូខេនិងទទួលភ្ញៀវចូលច្រៀងលេងយ៉ាងសប្បាយដោយមិនខ្លាចការឆ្លងជំងឺ COVID-19 និងផ្កើនសេចក្តីសម្រេចរបស់រដ្ឋបាលរាជធានីភ្នំពេញទៅកម្លាំងគណៈបញ្ជាការឯកភាពចុះបង្ក្រាបបិទហាងជាបណ្ដោះអាសន្នសមត្ថកិច្ចបានបញ្ជាក់ថានៅក្នុងប្រតិបត្តិការខាងលើនេះកម្លាំងសមត្ថកិច្ចធ្វើការឃាត់ខ្លួនមនុស្សចំនួន32នាក់ក្នុងនោះនារី16នាក់នាំយកទៅធ្វើចតាលេសានៅស្នងការរាជធានីភ្នំពេញ